អ្នកនរគ្នាដែលចង់ទិញ lens ថ្មីឈប់សិនកុំទាន់អាទិញមើលវីដេអូខ្ញុំឲ្យចប់សិនហើយចាំធ្វើការសម្រេចចិត្តសួស្តីដល់អ្នកគ្នាមកជួបមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំធ្វើការ review lens មួយគ្រាប់ដែលខ្ញុំបានប្រើប្រាស់វាបានរយៈពេលធំដែរហើយអញ្ចឹងខ្ញុំចង់ចែករំលែកនូវបទពិសោធន៍របស់ខ្ញុំឲ្យអ្នកនរគ្នាបានឃើញឬមកក៏បានយល់តើ lens មួយគ្រាប់នេះវាស័ក្តិសមសម្រាប់អ្នកទាំងអស់គ្នាដែរឬក៏អត់អញ្ចឹងចូលទៅមើលទាំងអស់គ្នាបាទ អញ្ចឹង lens អ្វីដែលខ្ញុំចង់និយាយនោះគឺជា lens នេះអ្នកនរគ្នាស្គាល់ទេហេគឺ 35 mm របស់ក្រុមហ៊ុន Nikon បាទ1.2ខោញាក់សាច់មែនទេអ្នកនរគ្នានៅពេលដែលឮតែអូ 35 mm 1.2ហើយពិតជាមិនធម្មតាខ្ញុំជឿថា lens មួយគ្រាប់នេះក៏ជា lens នៅក្នុងក្តីស្រមៃរបស់បងប្អូនយើងអ្នកដែលចូលចិត្តថតរូបថត portrait អីហ្នឹងឯងបាទ OK អញ្ចឹង lens 35 mm នេះគឺជា lens មួយដែលមានប្រជាប្រិយភាពខ្លាំងដែរជាទូទៅសម្រាប់អ្នកដែលដូចអ្នកដែលប្រើប្រាស់កាមេរ៉ាពីមុនមកប្រភេទ classic ហ្នឹង lens ដែលមានភ្ជាប់ជាមួយនឹង body ហ្នឹងភាគច្រើនគឺ lens 35ហ្នឹងឯងតើ lens 35ហ្នឹងភាគច្រើនគេយកទៅប្រើប្រាស់សម្រាប់ថតអី lens 35 mm នេះជាទូទៅគេហៅថាប្រភេទ lens សម្រាប់គេថត street photography ហើយនឹងមួយទៀតគេហៅថា environment portrait អីទៅទាំងពីរហ្នឹង street photography ភាគច្រើនគេដាក់នៅពេលដែលគេជួយចិត្តថតនៅតាមដងផ្លូវថតសកម្មភាពទូទៅក្នុងផ្សារក្នុងអីសកម្មភាពដែលគេរស់នៅប្រចាំថ្ងៃរាល់ថ្ងៃដែលកើតឡើងហ្នឹងបាទហ្នឹងគឺចឹងហើយគេហៅថា environment portrait ហ្នឹងក៏ដូចគ្នាដែរមានន័យថាយើងថតមនុស្សផងយើងជាមួយនឹងទេសភាពដែលមាននៅជុំវិញខ្លួននឹងតែម្ដងមានន័យថាថតបានទាំងមនុស្សហើយថតបានទាំងទេសភាពនៅជុំវិញខ្លួនហ្នឹងទាំងមូលតែម្ដងឃើញមនុស្សធំហើយទេសភាពធំទៀតអាហ្នឹងគឺជាអតិភិបនៃការប្រើប្រាស់ lens 35 mm ហ្នឹងបាទ OK អញ្ចឹងខ្ញុំនឹងទៅលម្អិត lens មួយគ្រាប់នេះសម្រាប់អ្នកទាំងអស់គ្នាឲ្យធ្វើការពិចារណាតើយ៉ាងម៉េចបាទអញ្ចឹងខ្ញុំអរគុណដល់ក្រុមហ៊ុន Nikon ដែរដែលបានផ្ដល់ lens មួយគ្រាប់នេះឲ្យខ្ញុំធ្វើការ review ធ្វើការលម្អិតសម្រាប់ឲ្យអ្នកទាំងអស់គ្នាមុននឹងយកទៅប្រើប្រាស់ដែរបាទពីមុនមកគេតែងតែនិយាយថាក្រុមហ៊ុន Nikon អឺ auto focus នៅយឺតជាងគេអាហ្នឹងគឺសំខាន់ណាស់យឺតជាងគេបច្ចេកវិទ្យាអន់ជាងគេអីជាងគេតែតែពេលខ្ញុំចាប់តាមប្រើ lens មួយគ្រាប់នេះជាមួយនឹង body នេះជាមួយនឹង ZF នេះរូបភាពរបស់ខ្ញុំគឺខ្ញុំចាប់បានងាយស្រួលលឿនរហ័សដូចកាមេរ៉ា brand ដទៃដទៃដែរខ្ញុំហ៊ាននិយាយបែបនេះណាអញ្ចឹងខ្ញុំពីមុនខ្ញុំគិតអូអត់អត់ lens Nikon កាមេរ៉ា Nikon focus រៀងយឺតជាងគេគេតែងតែ bully គេតែងតែមើលស្រាលណាប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់ body នេះជាមួយនឹង lens មួយគ្រាប់ហ្នឹងគឺអត់ជាបញ្ហាទេខ្ញុំហ៊ានធានាថាអត់ជាបញ្ហាទេគឺ focus លឿន smooth ល្អអត់បញ្ហាបាទហើយមួយទៀតអ្វីដែលសំខាន់មួយទៀត lens ប្រភេទបែបនេះ35 1.2វាច្បាស់ជា lens ដែលប្រភេទ lens ដែលមានគុណភាពខ្ពស់ហើយអញ្ចឹងគេច្បាស់ជាសួរថា motor มันវាស្ងាត់ទេតើมันវាមានបញ្ហាទេស្ងាត់ល្អណាស់នៅពេលដែលធ្វើការ focus គឺស្ងាត់ខ្ញុំប្រើអត់មានឮសំឡេងរំខានអីចេញពី motor របស់ lens នេះទេបាទគឺស្ងាត់ល្អខ្ញុំហ៊ាននិយាយបែបនេះដោយសារខ្ញុំប្រើយូរដែរហើយបាទខ្ញុំសាកតេស្តវីដេអូឲ្យដូចដូចគ្នាដែរគឺស្ងាត់ល្អបាទស្ងាត់ល្អណាស់ហើយមួយទៀតគុណភាពនៃរូបភាពគឺដូចខ្ញុំនិយាយពីដើមអញ្ចឹង auto focus ល្អហើយ motor ស្ងាត់អញ្ចឹងរូបភាពក៏វាផ្ដល់នៅអឺភាព sharp ផងវាល្អដែរណា sharp អញ្ចឹងអ្នកនរនេះសំខាន់ណា lens ដែលយើងទិញគឺ sharp ហ្នឹងហើយ auto focus លឿន motor ស្ងាត់ហើយ sharp ឲ្យពណ៌ស្អាតឲ្យពណ៌អត់មានបែកអីទេ lens ចាស់ចាស់ពីមុនគឺតែងតែមានលក្ខណៈគេហៅថា chromatic aberration ដែលគេហៅថាបែកស្វាយបែកបៃតងបែកខៀវអញ្ចឹងទៅប៉ុន្តែសម្រាប់ lens នេះអត់បញ្ហាទេថតប្រឆាំថ្ងៃក៏អត់បែកអត់អីដែរអញ្ចឹងគឺយើងថតប្រឆាំថ្ងៃរូបភាពរបស់យើងចេញមកល្អចេញមកស្អាតអញ្ចឹងទៅណាយើងចូលទៅគៀក subject ចូលទៅគៀកយ៉ាងម៉េចថតប្រឆាំថ្ងៃបែបណាក៏វាអត់ចេញបែកពណ៌ស្វាយពណ៌ដែរអាហ្នឹងគឺជាចំណុចល្អបាទ OK ចឹងបន្ទាប់មកអាហ្នឹងគឺចំណុច3ហ្នឹងហើយដែលយើងសម្រេចចិត្តថាយើងគួរទិញ lens ឬក៏អត់ហ្នឹងអញ្ចឹងទី1 auto focus ទី2 motor ស្ងាត់ទេទី3ចុងក្រោយនេះគឺរូបភាពថ្ងៃតើវាយ៉ាងម៉េច sharp អត់អីម៉េចអាហ្នឹងគឺ sharp ពណ៌ឲ្យពណ៌ល្អអត់មានបញ្ហាទេហើយមួយទៀតទី4 lens ហ្នឹង1.2អ្នកទាំងអស់គ្នាតែហ្នឹងមែន1.2ណា1.2គឺធ្វើការបានល្អនៅកន្លែងដែល low light កន្លែងដែលអត់សូវមានពន្លឺគ្រប់គ្រាន់អីចឹងណាគឺវាអត់បញ្ហាទេ focus បានល្អហើយយើងអាចចូលទៅ ចាប់យករូបភាពបានយ៉ាងស្អាតតែម្ដងអត់មាន noise អត់មានអីច្រើនអីញញ៉ៃទេបាទហើយនៅពេលដែលយើងចូលទៅគៀកទៅ1.2 background របស់យើងគឺបាន blur ស្អាត soft សតុនអាហ្នឹងហើយជាមូលហេតុដែល lens គេផលិតមក1.2ហ្នឹងសម្រាប់អីណាគឺបាន bokeh ស្អាត smooth ល្អអត់អញញ៉ៃណា lens អាទូចទូចដែលក្រុមហ៊ុនផ្សេងផ្សេងធ្វើខ្លះហ្នឹងគឺវាមានលក្ខណៈ bokeh ប៉ុន្តែវាមានលក្ខណៈក្រើមដូចចៃទឹកដូចតកៅទឹកចឹងមើលទៅអត់ស្អាតប៉ុន្តែអានេះគឺវាឲ្យឲ្យ bokeh ស្អាត soft ល្អហើយ low light បានស្អាតទៀតមួយទៀតនោះគឺយើងអាចចូលទៅគៀកឬមកក៏យើងធ្វើការផលិតរូបភាពដែលមានប្លង់ background តលាយហើយគឺវាបាន background នោះ soft សតុនទៀតដោយសារ1.2ហើយ lens focal length របស់វា 35 mm នឹងឯងបាទ OK អញ្ចឹងខ្ញុំនិយាយអំពីការ design វិញម្ដងការ design អ្នកទាំងអស់គ្នាអាចមើលឃើញនេះការ design វាលក្ខណៈវាមាន custom button 2នេះអញ្ចឹងសម្រាប់កាមេរ៉ា mirrorless សប្តាហ៍ថ្ងៃគឺតែងតែមានហើយអាប៊ូតុង custom នេះអាអានេះអាប៊ូតុងសម្រាប់ចុចនេះអាប៊ូតុង2ហ្នឹងគឺយើងអាច assign ឲ្យវាធ្វើអីផ្សេងផ្សេងបានទៅតាមអ្វីដែលយើងចង់បានដល់ពេលដែលយើងប្រើប្រាស់វាជាមួយនឹងកាមេរ៉ានីមួយៗអញ្ចឹងទៅយើងចង់ធ្វើអីយើងចង់ assign ទៅអីក៏បានដែរហ្នឹងស្រេចស្រេចយើងចង់ធ្វើទេយើងអាច assign នៅក្នុង custom menu បានអត់ជាបញ្ហាទេហើយមួយទៀតនេះគឺនេះនេះ ring នេះអានេះគឺជា ring នេះក៏យើងអាច custom បានដែរយើងអាច custom ទៅជា aperture ring ទៅជា ISO ឬក៏ shutter speed ទៅយើងអាច assign វាឲ្យធ្វើការងារផ្សេងផ្សេងទៅតាមមុខងារដែលអ្នកនរគ្នាចង់បានបាទហើយនេះគឺជា focus ring ផងវាបាទអ្នកនរគ្នាឃើញ focus ring ផងវាធំអញ្ចឹងទៅហើយនេះមុខកាត់ផងវានេះគឺដូចជាប្រហែលចេះមុខកាត់ដូចជា82 82ណាទាំងអស់គ្នាមុខកាត់នេះធំសួរមូលហេតុអីធំដោយសារ1.2អ្នកនរគ្នា F 1.2អញ្ចឹងត្រូវតាមុខកាត់ហ្នឹងក៏ធំដែរដើម្បីឲ្យពន្លឺហ្នឹងវាចូលបានកាន់តែច្រើនអាហ្នឹងគឺអញ្ចឹងណាហើយនេះគឺប៊ូតុង switch របស់វាគឺ manual focus, auto focus អ្នកនរគ្នាឃើញគឺបែបនេះហើយបាទអានេះគឺការ design ផង lens នេះវាអត់ងាយញ៉ៃច្រើនទេគឺ easy easy ងាយស្រួលក្នុងការមើលអញ្ចឹងទៅយើងអាចឃើញបែបនេះអញ្ចឹងទៅបាទងាយស្រួលបាទ OK អញ្ចឹងអាអ្វីដែលពាក់ព័ន្ធជាមួយនឹងខ្ញុំបានរៀបរាប់ពីលើមកហើយសួរថា OK តើខ្ញុំពេញចិត្ត lens នេះហ៎មានចំណុចណាខ្វះខាតឬទាស់ហ៎ auto focus motor ហើយនឹង blur background ជាមួយនឹង f1.2 ហ្នឹងហើយជាមួយនឹងរូបភាព sharp និង sharp ហ្នឹងអាហ្នឹងគឺសិតតែខ្ញុំអត់ជាបញ្ហាទេពេញចិត្តហើយបើអ្វីដែលខ្ញុំអត់ពេញចិត្តមួយនោះគឺនេះអា focus ring នេះវារៀងធំរៀងធំអត់ដឹងថាមូលហេតុមកគេធ្វើធំបែបនេះណាធំមែនទែនធំអាហ្នឹងអត់ដឹងជាមូលហេតុអីហើយនៅពេលដែលខ្ញុំស្ពាយស្ពាយជាមួយនឹងកាមេរ៉ាផងខ្ញុំដាក់ចង្កេះចឹងទៅទៅអា focus ring នេះវាវាកកាត់ជាមួយនឹងអាខ្លួនប្រាណរបស់យើងវាវិលរហូតចឹងទៅវាធ្វើឲ្យកាមេរ៉ាផងយើង wake up ងើបភ្ញាក់មកវិញវាបើកមកវិញដោយនៅពេលដែលយើងប៉ះហ្នឹងទៅវាធ្វើឲ្យឆាប់អស់ថ្មយើងជាដើមទៅប៉ុន្តែតាមពិតទៅអាហ្នឹងយើងអាចបិទបើកបានទេប៉ុន្តែអាហ្នឹងគ្រាន់តែជា my personal opinion មានន័យថាអាហ្នឹងគឺគំនិតតខ្លួនរបស់ខ្ញុំនៅពេលដែលខ្ញុំជួបរឿងហ្នឹងខ្ញុំត្រូវតែយកមកនិយាយប្រាប់អ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាតិចអ្នកនរគ្នាធ្វើការបិទវាទៅជាការស្រេចដែរវាអត់ជាបញ្ហាទេណាត្រឡប់មកវិញចុងក្រោយតើ lens ទាំងអស់នេះ lens មួយគ្រាប់នេះសម្រាប់អ្នកណាអ្នកណាក៏អាចប្រើប្រាស់បានដែរបើសិនជាយើងមានថវិកាសម្រាប់ចំណាយទិញវាទិញវាទៅអត់ខុសទេ lens នេះល្អប៉ុន្តែបើសិនជាយើងយកទិញយកមកថតប្លង់កដាលអ្នកដែលថតប្លង់កដាលសម្រាប់អ្នកដែលថតប្រពៃនេះពាក់ព័ន្ធនឹងអា wedding photography អ្នកថតប្លង់កដាលទិញអានេះទៅមិនសូវបានប្រើទេយើងអត់សូវបានប្រើអ្នកទាំងអស់នេះដឹងហើយអ្វីដែលខ្ញុំនិយាយអញ្ចឹងប៉ុន្តែបើសិនជាស្រឡាញ់ទិញវាទុកទៅតែបើសម្រាប់អ្នកដែលថតអា capture moment ឬក៏ថតប្លង់ snap snap ឬមកក៏បើសិនជាមិនមែនប្លង់កណ្ដាលយើងទិញប្រើទៅអត់ខុសទេហើយអ្នកដែលស្រឡាញ់ក៏ទិញបានដែរអ្នកដែលថតធ្លាប់ថតប្លង់កណ្ដាលប៉ុន្តែយើងមានថវិកាគ្រប់គ្រាន់ដើម្បីទិញវាក៏បានដែរអត់ជាបញ្ហាទេណា lens 35អញ្ចឹងខ្ញុំនឹងដាក់រូបភាព sample មួយចំនួនដែលខ្ញុំបានថតជាមួយនឹង lens មួយគ្រាប់នេះឲ្យអ្នកទាំងអស់គ្នាមើលហើយមួយទៀតនោះខ្ញុំអាច provide នៅ soft copy មានន័យថាផ្ដល់រូបភាព raw ដែលផលិតចេញពី lens មួយគ្រាប់នេះឲ្យអ្នកទាំងអស់គ្នាធ្វើការយកទៅតេស្តឬទៅមើលគុណភាព lens តើវាមានលក្ខណៈកម្រិតណាអញ្ចឹងអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់បានបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអូសុំទោសអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយ follow page ខ្ញុំអ្នកមួយមកដើម្បីឲ្យវីដេអូហ្នឹងឃើញកាន់តែច្រើនទៀតហើយខ្ញុំនឹងមានឱកាសក្នុងការផលិតវីដេអូឲ្យបានច្រើនសម្រាប់អ្នកទាំងអស់គ្នាទៀតហើយជាពិសេសសម្រាប់តែមិត្តភក្តិអ្នកទាំងអស់គ្នាអ្នកណាដែលគាត់ចូលចិត្តថតរូបគាត់ចង់ស្វែងយល់នៅបទពិសោធន៍ថ្មីថ្មីឬមួយក៏ពាក់ព័ន្ធនឹង gear review ហ្នឹងឲ្យពួកគាត់បានឃើញផងដែរបាទសង្ឃឹមថាវីដេអូនេះគឺជាវីដេអូដែលអ្នកទាំងអស់គ្នាពេញចិត្តហើយអាច share ចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាឬក៏ទៅកាន់អ្នកណាដែលគាត់ចូលចិត្តស្រឡាញ់ វិស័យថតរូបហ្នឹងអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជួបគ្នានៅវីដេអូក្រោយ។